មីកមីស៊ុបមីឆុងមីឆាមីញ៉ាំ ថ្ងៃនេះខ្ញុំមករកជើងខ្លាំងលេង challenge យករង្វាន់ជាពិសេស fan មីកូខាស់ក្នុងក្រហមរសជាតិសៃបនហៅតែម្ដងប្រសិនបើអូនឯងបំពេញពាក្យពីក្រោយបងត្រូវបងនឹងឲ្យអូនឯងថែម20000រៀលទៀតចង់លេងអត់អូន យ៉ាបងចង់លេង ចា ចង់ ចាខ្ញុំចូលចិត្តញ៉ាំ មីខ្លះក្នុងក្រហម ចម្លើយដល់អូននិយាយនេះគឺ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 ចិត្តត្រឹមត្រូវហើយនៅខ្វះតែបន្តិចទៀតឯងតែមកមកដើម្បីលើកទឹកចិត្តអូនឯងបងជូនមីអូនឯង10កញ្ចប់ព្រមទាំងថវិកា10000រៀលយេ អ្នកគ្នាមួយបានមួយខែ មកឥឡូវនេះជូនអូនឯង10000រៀលទៀត OK អរគុណ យេ មីកូខ្លាឃ្មុំក្រហមឆ្ងាញ់រសជាតិសាច់មាន់ហឹរ វ៉ាវយេត្រឹមត្រូវដល់អ្នកគ្នាអូយដោយសារតែអូនឯងឆ្លើយត្រូវថែមដល់អូនឯង20000រៀលទៀតយេស្វាយចិត្តដល់អូនស្វាយចិត្ត ខ្ញុំចូលចិត្តញ៉ាំមីកូខ្លាឃ្មុំក្រហមរសជាតិសាច់មាន់ហឹរ អូយ smooth បែរណាអ្នកនរគ្នាវ៉ាវ so smooth ហ្មងអូយឲ្យតែថាទាយត្រូវគឺបងម៉ារិកានេះឲ្យទាំងមីហើយឲ្យទាំងលុយទៀតឥឡូវដោយសារតែអូនឯងឆ្លើយត្រូវអញ្ចឹងបងជូនលុយអូនថែម20000រៀលទៀតយេ OK នៅដំបូងវីដេអូនេះកុំភ្លេច comment ខ្ញុំចូលចិត្តញ៉ាំមីកូអាខ្មុំក្រហមឆ្ងាញ់រសជាតិសាច់មាន់ហឹរ comment អ្នកនរគ្នាដើម្បីទទួលបានរង្វាន់ពីបងម៉ារិកាតពីមកពីលេង challenge នៅ Box Street ហើយដល់ទៅវិញឃ្លានហេវហត់អស់កម្លាំងហ្មងឥឡូវនេះមិនបងអង្គយូរមកធ្វើមីញ៉ាំហ្មងអញ្ចឹងដំបូងឡើយគឺខ្ញុំហែកមីដាក់ក្នុងចានមកអូយដាក់ម្ដងពីរកញ្ចប់ហ្មងចាអញ្ចឹងបន្តមកទៀតគឺខ្ញុំដាក់ជាមួយនឹងទឹកក្តៅ400មីលីលីត្រហើយយើងគ្របហើយយើងរងចាំរយៈពេល3នាទីតពីយើងរងចាំរយៈពេល3នាទីហើយយើងមកមើលសរសៃមីរបស់យើងអូយទំនងខ្លាំងមែនតើអ្នកនរគ្នាមើលទៅឡើងទលុកទលន់ហ្មងឡើងអឺឡើងគួរចង់ញ៉ាំហ្មងតពីស្រង់មីហើយគឺយើងមកលាយជាមួយនឹងគ្រឿងទេសវិញម្ដងឥឡូវនេះខ្ញុំដាក់គ្រឿងចូលហើយអូយគ្រឿងទេសគឺមើលទៅគឺជាតិហ្មងតមកទៀតយើងមកដាក់ជាមួយនឹងខ្ទឹមបំពងយើងមកអូយខ្ទឹមបំពងនេះឈ្ងុយឈ្ងប់ហ្មងតមកទៀតឥឡូវនេះដល់តួឯករបស់យើងហើយគឺប្រេងម្ទេសហើយសម្រាប់ប្រេងម្ទេសវិញគឺនៅកញ្ចប់តម្លៃហ្មងងាយស្រួលនៅក្នុងការក្រិតកម្រិតហល់ខ្លាំងមែនតែនតែម្ដងតមកទៀតយើងមកកូរមកយើងកូរវាចោះកូរឡើងកូរចោះកូរឡើងយើងហាត់ក្លត់នោះឈ្ងុយឈ្ងុយខ្លាំងមែនតែនហ្មងអស់នេះហើយយើងមកដូចកម្ហូបរបស់យើងហើយឥឡូវនេះរួចជាការស្រេចអូឥឡូវនេះមកភ្លក់ជាមួយខ្ញុំមើលថារសជាតិមិនដែរអ្នកនរគ្នាដាក់ចូលមួយម៉ាត់គឺស្រួយស្បត់ទំពាឆ្ងាញ់មាត់ញ៉ាំចូលមាត់ហ្មងអូឥឡូវនេះហល់ហល់មែនតែនហ្មងអ្នកនរគ្នាគឺខ្ញុំមើលស្រាលហើយខ្ញុំគិតថាអត់សូវហល់តែគ្រាន់តែថាជក់មាត់ហល់ប៉ុន្តែញ៉ាំមួយម៉ាត់ហើយចង់ញ៉ាំមួយម៉ាត់ទៀតញ៉ាំទៅឡើងជាប់មាត់ហ្មងឡើងឡើងស្វិតស្រួយឆ្ងាញ់ហ្មងឡើងទំពាចូលមាត់ហ្មងអ្នកនរគ្នាអូយមីកូខ្លាឃ្មុំក្រហមរសជាតិសាច់មាន់ហល់នេះស្រួយស្វិតហើយទំពាឆ្ងាញ់មាត់ខ្លាំងមែនតែនហ្មងញ៉ាំឡើងជក់មាត់ហ្មងអ្នកនរគ្នានេះមួយចានធំឯងខ្ញុំញ៉ាំទាំងអស់ហ្មងណាហើយខ្ញុំ recommend ឲ្យអ្នកនរគ្នាហ្នឹងណាសាកល្បងភ្លក់មើលទៅហើយបើសិនជាចង់ទិញគឺងាយស្រួលទេគឺយើងអាចទិញបាននៅតាមតូបតាមផ្សារតូចធំផ្សារទំនើបអីហ្នឹងគឺមានលក់អីនិយាយទៅអ្នកនរគ្នាអាចទិញបាននៅគ្រប់កន្លែងណាដែលចិត្តផ្ទះអ្នកនរគ្នាហ្មងហើយជាពិសេសនេះអ្នកដែលទិញហើយយកទៅសាកយកទៅភ្លក់កុំភ្លេច rate ឲ្យបងម៉ារិកាដឹងផង។